អ្នកចេះធ្វើ content វីដេអូសាកចូលប្រកួតកម្មវិធីមួយនេះរបស់ក្រសួងទេសចរបានរង្វាន់ហើយជួយដល់សង្គមទៀតដើម្បីជាការបំផុសចលនាទេសចរតំបន់ឆ្នេរសមុទ្រកម្ពុជាក៏ដូចជាបញ្ជ្រាបការយល់ដឹងសាធារណៈក្នុងការចូលរួមការពារនិងថែរក្សាឆ្នេរនិងព្រៃដ៏ស្រស់ស្អាតនិងដ៏មានសក្តានុពលអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាហៅកាត់ថា COOCHK បានរៀបចំកម្មវិធីប្រឡងប្រណាំងវីដេអូខ្លីក្រោមប្រធានបទមាតុភូមិខ្ញុំឆ្នេរស្អាតនិងព្រៃស្អាតឆ្នាំ2024នេះជាឱកាសល្អមួយសម្រាប់អ្នកដែលចេះផលិតមាតិកាវីដេអូគួរចូលរួមមិនត្រឹមតែទទួលបានពានរង្វាន់ប្រាក់រង្វាន់លើកទឹកចិត្តនោះទេក៏ប៉ុន្តែនេះក៏ជាការចូលរួមសកម្មភាពសង្គមដ៏ល្អជួយផ្សព្វផ្សាយមាតិកាល្អៗនៅលើបណ្ដាញសង្គមជួយលើកស្ទួយវិស័យទេសចរណ៍ក្នុងប្រទេសកម្ពុជាបាទតាមប្រភពព័ត៌មានពីអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាការទទួលពាក្យបានបើកតាំងពីថ្ងៃទី27ខែឧសភាឆ្នាំ2024មកម្ល៉េះចំពោះលក្ខខណ្ឌនៅក្នុងការផលិតវីដេអូដើម្បីចូលរួមប្រកួតរួមមានវីដេអូត្រូវមានរយៈពេលមិនលើសពី3នាទីផ្ដោតទៅលើទេសភាពធនធានធម្មជាតិនៃតំបន់ឆ្នេរនិងព្រែកផ្ដោតទៅលើសកម្មភាពកំសាន្តទេសចរផ្ដោតទៅលើភាពស្អាតសម្ដាប់ធ្នាប់និងរបៀបរៀបរយនៃសហគមន៍ផ្ដោតទៅលើអរិយធម៌និងទំនៀមទម្លាប់នៃការរស់នៅរបស់ប្រជាជនក្នុងសហគមន៍ផ្ដោតទៅលើការធ្វើបដិសណ្ឋារកិច្ចផ្ដោតទៅលើផលិតផលទេសចរនិងសេវាកម្មទេសចរក្នុងតំបន់ឆ្នេរនិងព្រែកផ្ដោតទៅលើម្ហូបអាហារក្នុងតំបន់បង្កប់នៅខ្លឹមសារអប់រំផ្សព្វផ្សាយថែរក្សាបរិស្ថាននិងធនធានធម្មជាតិនិងលើកស្ទួយវិស័យទេសចរចំពោះលក្ខខណ្ឌខាងលើនេះបេក្ខជនធ្វើត្រឹមតែ2លក្ខខណ្ឌក្នុងចំណោមលក្ខខណ្ឌទាំងអស់ក៏បានដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះគណៈកម្មការវិតម្លៃសុសឹងតែជាបុគ្គលឆ្នាំមានបទពិសោធន៍និងស្នាដៃជាច្រើនក្នុងវិស័យផលិតរូបភាពនិងវីដេអូរួមមាន1លោកជឺរីថៃគឺជាអ្នកឯកទេសដ៏ជំនាញនិងមានបទពិសោធន៍ជាង10ឆ្នាំលើការថតរូបនិងវីដេអូ2លោកលឹមហេងជាអ្នកដឹកនាំសម្ដែងរឿងផលិតស្ពតប្រជាកម្មតាមទូរទស្សន៍វីដេអូតន្ត្រីភាពយន្តខ្លីនិងផលិតមាតិកាផ្សេងៗទៀត3លោកម៉ារ៉ាឌីសួងជាអ្នកថតរូបដែលមានបទពិសោធន៍ជាង10ឆ្នាំ4លោកមុំបូវីលជាប្រធានផ្នែកគ្រប់គ្រងនិងអភិវឌ្ឍទេសចរក្នុងគណៈកម្មាធិការជាតិគ្រប់គ្រងនិងអភិវឌ្ឍឆ្នេរសមុទ្រកម្ពុជាយើងនៃក្រសួងទេសចរ5លោកសុនរូម៉ានីហៅខេនជាអ្នកដឹកនាំការច្នៃប្រឌិតមានជំនាញចម្រុះដូចជាការបង្កើតមាតិកាការរចនានិងការច្នៃប្រកបដោយភាពច្នៃប្រឌិតការដាក់ពណ៌ខ្សែភាពយន្តការថតភាពយន្តការកែសម្រួលខ្សែភាពយន្តនិងទីផ្សារ Digital ដោយឡែកចំពោះការផលិតវីដេអូដើម្បីចូលរួមការប្រកួតនេះបេក្ខជនមាន2ជម្រើសទី1ជាប្រភេទវីដេអូ Digital និងទី2ជាប្រភេទវីដេអូ Cinematic ដើម្បីជាការលើកទឹកចិត្តគណៈកម្មការរៀបចំក៏មានជាប្រាក់រង្វាន់ពីរង្វាន់សម្រាប់ម្ចាស់ជ័យលាភីម្នាក់ៗផងដែរក្នុងនោះរួមមានជ័យលាភីសម្រាប់អ្នកថតវីដេអូប្រភេទ Digital ជ័យលាភីលេខ1ទទួលបានពានរង្វាន់1វិញ្ញាបនបត្រ1និងថវិកាចំនួន2លានរៀលជ័យលាភីលេខ2ទទួលបានពានរង្វាន់1វិញ្ញាបនបត្រ1និងថវិកាចំនួន1លានរៀលជ័យលាភីលេខ3ទទួលបានពានរង្វាន់1វិញ្ញាបនបត្រ1និងថវិកាចំនួន50ម៉ឺនរៀលជ័យលាភីសម្រាប់អ្នកថតប្រភេទវីដេអូស៊ីនេម៉ាទិកជ័យលាភីលេខ1ទទួលបានពានរង្វាន់1វិញ្ញាបនបត្រ1និងថវិកាចំនួន4លានរៀលជ័យលាភីលេខ2ទទួលបានពានរង្វាន់1វិញ្ញាបនបត្រ1និងថវិកាចំនួន2លានរៀលជ័យលាភីលេខ3
ទទួលបានពានរង្វាន់មួយវិញ្ញាបនបត្រមួយនិងថវិកាចំនួន1,000,000រៀល។